ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូទាំងអស់គ្នាជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំរាបជូននៅព័ត៌មានកំសាន្តរបស់ទ្រឹទ្រទូ BTV ដែលនឹងខ្ញុំអាណាតែងទៅលើយកមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បករឌីលីបីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងត្រាកបីលបតដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ប្រិយមិត្តទូទាំងស្នេហ៍ជនជាទីគោរពនិងជាទីមេត្រីនៅក្នុងថ្ងៃនេះពីកម្មវិធីកំសាន្តរបស់យើងក៏មាននៅព័ត៌មានដែលតាក់ទងទៅនឹងលោកជំទាវភឹងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺបានចូលរួមនៅក្នុងពិធីបើកបង្ហាញផ្ទាំងគំនូរអបអរសាទរខួប លោកជំទាវមន្តិសភាចារភឿនសាកណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងឯកឧត្តមម៉ៃខលតាន់ឯកអគ្គរដ្ឋទូតសាធារណរដ្ឋសង្ហបុរីប្រចាំនៅព្រះរាជាណាចក្រកម្ពុជាគឺបានអញ្ជើញចូលរួមពិធីបើកបង្ហាញផ្ទាំងគំនូរមួយផ្ទាំងនៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដែលមានឈ្មោះថាផ្ទាំងគំនូរសហគមន៍3ផ្ទាំងគំនូរដែលមានឈ្មោះថាផ្ទាំងគំនូរសហគមន៍3 គឺរចនាឡើងដោយវិចិត្រករជនជាតិសង្ហបុរីឈ្មោះថា Yip Yu Chong និងគូពីលើដោយនិស្សិតសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈចំនួន 6 រូបកាលពីខែកុម្ភៈឆ្នាំ2020កន្លងទៅនៅក្នុងកម្មវិធី នេះគឺជាផ្ទាំងគំនូរមួយនៅក្នុងចំណោមផ្ទាំងគំនូរធំៗចំនួន11ដែលត្រូវបានគូរឡើងដើម្បីប្រារព្ធនៅខួប55ឆ្នាំនៃទំនាក់ទំនងការទូតនេះក្នុងពិធីបើកបង្ហាញផ្ទាំងគំនូរនេះឯកឧត្តមម៉ៃខលតាន់គឺបានជួបសម្ដែងសម្ណាជាមួយនឹងឯកឧត្តមបណ្ឌិតហេងសុផាឌីនិងថ្នាក់ដឹកនាំសាកលវិទ្យាល័យដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការរវាងសាកលវិទ្យាល័យនិងពិធីបើកបង្ហាញផ្ទាំងគំនូរបានបញ្ចប់ ដោយឯកឧត្តមម៉ៃខលតាន់បានទស្សនានៅបរិវេណសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈអមដំណើរដោយឯកឧត្តមសាកលវិទ្យាធិការនិងថ្នាក់ដឹកនាំរបស់សាកលវិទ្យាល័យទាំងគំនូរនេះគឺនឹងដាក់តាំងបង្ហាញនៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដើម្បីផ្ដល់នូវឱកាសដល់និស្សិតក្នុងការទស្សនានិងរៀនសូត្រអំពីតម្លៃនៃគំនូរសិល្បៈខ្មែរនិងដើម្បីរំលឹកនូវស្នាដៃដែលបានបង្កើតឡើងដោយនិស្សិតមហាវិទ្យាល័យសិល្បៈសូនរូបនៃសា